បាទសូមជម្រាបសួរបាទសូមស្វាគមន៍ចំពោះការវិលត្រឡប់មកកាន់ Channel លេភេងទូទរិយសាជាថ្មីអញ្ចឹងថ្ងៃនេះខ្ញុំមានចំណេះដឹងខ្លីមួយទេចង់បង្ហាញបងប្អូនតកតងជាមួយនឹងរបៀបនៃការចូលទៅផ្លាស់ប្ដូររូបភាព folder របស់យើងបាទឲ្យផ្លាយទៅជារូបភាពអ្វីដែលយើងចង់បានណាដែលវាមាននៅក្នុងកុំព្យូទ័ររបស់យើងណាឥឡូវនេះជារូបភាពដែលខ្ញុំបានរូបភាព folder ដែលខ្ញុំបានចូលទៅផ្លាស់ប្ដូរវាហើយណាគឺជាធម្មតារូបភាពដែលយើងបង្កើតមក folder រូបភាពដែលយើងបង្កើតមកគឺវាមានរូបរាងបែបនេះណាមានរូបភាពលឿងលឿងនេះណាជាលក្ខណៈដូចសមីអីមួយចឹងឥឡូវយើងចូលទៅផ្លាស់ប្ដូរ folder ទី3ហ្នឹងទៅជារូបភាពអីផ្សេងមួយណាយើងគ្រាន់តែចុចមើលស្ដាំទៅលើវាមកហើយយកពាក្យថា property នេះមកហើយយើងមកខាងស្ដាំដៃនេះមកយកពាក្យថា customize ហើយនៅខាងក្រោមយើងយកពាក្យថា change icon ហើយយើងចូលទៅជ្រើសរើស icon ណាដែលយើងចង់បានណាឧទាហរណ៍ថា folder របស់យើងតាក់ទងជាមួយនឹងរូបភាពណាយើងគ្រាន់តែចុចយករូបភាពមកនេះបាទតាក់ទងមួយរូបភាពពេលអញ្ចឹងទៅយើងគ្រាន់តែចុចរូបភាព folder នឹងមកយើងអាចចុច ok មកហើយយើងចុច apply ទៅវានឹងផ្លាស់ប្ដូរតែម្ដងណាឃើញទេនេះឃើញទេវាទៅជារូបភាព folder មួយដូចស្រដៀងទៅនឹងកម្មវិធីដែរណាប៉ុន្តែធៀបពិតវាគឺជា folder ទេណាអូខេអញ្ចឹងសម្រាប់ចំណេះដឹងថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេវាជាចំណេះដឹងខ្លីមួយទេហើយបើពេញចិត្តនៅវីដេអូនេះសូមចូលចុច like ហើយបើសិនជាចាប់អារម្មណ៍ចុច subscribe ផងដើម្បីទទួលបាននៅចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអរគុណ